បាទបងប្អូនអរគ្នាថ្ងៃនេះចេញទៅទៀតហើយជាមួយនឹង Honda CB 400ប្រភេទ VTEC បាទ Spec 1បងប្អូនណាបាទនិយាយទៅបងប្រុសគាត់អញ្ជើញមកយកបាទតាំងពីក្រុងពិសីអនុបងណាបាទមកតាម TikTok បាទគាត់តាមដានយូរហើយបាទមើលស្រឡាញ់ទុកចិត្តជឿជាក់បាទនេះចេញទៅតាំងពីថ្ងៃទី24បងប្អូនណាបាទថ្ងៃ24ភាសាខ្ញុំចោលរវល់បាទខ្ញុំទើបតែមកពីខេត្តអញ្ចឹងទើបតែធ្វើវីដេអូជូនបងប្អូនណាបាទនេះ ចេញទៅទៀតហើយ Black Lover បាទគ្រឿងនេះអែមែនតើបងប្អូនណាបាទ spec វាក៏អែមដែរបាទគាត់យកទៅរៀងងាយច្រឡានដាក់ទៅមិនបានបាទគឺប្រុចបាទជីកពីភ្នំពេញទៅកំពង់សោមតែម្ដងហើយសញ្ញាគាត់គឺបាទរៀងថាដៃថ្មីដែរគាត់ធ្លាប់ប្រើដែរតែយូរហើយបងប្អូនណាបាទហើយក៏មិនសូវស្ទាត់ដែរឥឡូវក្រុមការងារបរៀនគាត់ជីកនឹងការថែទាំប្រើប្រាស់ឲ្យទៅតាមតាមបច្ចេកទេសត្រឹមត្រូវបងប្អូនណាបាទអញ្ចឹងយើងប្រើប្រាស់ទៅតាមបច្ចេកទេសទី1បាទធ្វើឲ្យម៉ូតូយើងប្រើប្រាស់បានយូរអង្វែងបាទទី2មិនខ្សោយកម្លាំងមិនអស់ស្បែកអញ្ចឹងមិនត្រឹមតែយើងព្រៀនគាត់ក្នុងការប្រើប្រាស់ទេយើងព្រៀនគាត់ក្នុងការថែទាំចេះ check up ទៀតបងប្អូនណាបាទ OK អញ្ចឹងតែបងប្អូនដែលចង់បានទៅ Honda CB 400បាទមិនថាមកទឹកបាទ VTEC 1 VTEC 2 VTEC 3ឬក៏បងប្អូនចង់បានក្រដាសពន្ធថ្មីក៏មានដែរបាទអញ្ចឹងសម្រាប់បងប្អូនចង់កំងរៀបចំជូនក៏បានដែរបាទអត់ស្រឡាញ់ពណ៌ដោយពណ៌ចង្គៀងកុងទ័រធ្វើការផ្លាស់ប្ដូរបានបងប្អូនណាបាទហើយទីកាំងហាងខាងបងប្អូនទៅចែងស្តុបផ្សារដេប៉ូអត់ប្របារទេមកដល់ស្តុបផ្សារដេប៉ូហ្នឹងមើលខាងស្ដាំដៃគឺហាងបងប្អូនណាជាហៅឡើងរភេងបាទរកអត់ឃើញអាចតំណតំណងតាមលេខទូរស័ព្ទ20ប្រព័ន្ធលើបាទ093 085មាន Telegram ហើយតែបងប្អូនចង់ទិញជាលុយសុទ្ធដូចក៏ក៏បានបងប្អូនចង់រំលោះក៏បានយកម៉ូតូចាស់មកវាយដូរថែមថយបានដូចគ្នាបងប្អូនណាហើយបញ្ជាក់តែបងប្អូនអត់ចេះជិះអីកុំបារម្ភមកខាងយើងបរៀនមកជិះតាមមកប្រាវទេគឺឡើងបើកខ្លួនឯងរុយតែម្ដងបងប្អូនជិះតាមមួយថ្ងៃពីរថ្ងៃគឺស្ទាត់ហើយបងប្អូនណាបាទ OK អញ្ចឹងជូនពរបងហេយកទៅប្រើហេងហេងបងណាបាទជោគជ័យក្នុងការងារ។